ស្វាគមន៍មកកាន់ DAP Plus នេះអគិសនីកម្ពុជានឹងចេញវិក័យប័ត្រជូនអតិថិជននៅតំបន់ក្រហមរយៈពេល3ខែតែម្ដងដើម្បីបង្កការងាយស្រួលកុំឲ្យពិបាកចេញមកបង់អគិសនីចំពោះប្រជាពលរដ្ឋនោះនៅក្នុងតំបន់ក្រហមអគិសនីកម្ពុជាសម្រេចឲ្យអ្នកជំនាញគិតយកមធ្យមភាពប្រើប្រាស់ចំនួន3ខែជាប់គ្នាដើម្បីធ្វើវិក័យប័ត្រជូនអតិថិជនដែលស្ថិតនៅក្នុងតំបន់បាត់ខ្ទប់ចិត្តទាំងស្រុងនោះការយកមធ្យមភាព3ខែដើម្បីចេញវិក័យប័ត្របណ្ដោះអាសន្ននេះពុំមែនជាការកេងចំណេញពីអតិថិជនណាម្នាក់ឡើយនេះបើតាមសេចក្តីជូនដំណឹងរបស់អគិសនីកម្ពុជានៅថ្ងៃទី10ខែឧសភាឆ្នាំ2021សេចក្តីជូនដំណឹងបន្តថានាពេលកន្លងមកទីតាំងមួយចំនួនត្រូវបានបិទគប់ចិត្តទាំងស្រុងដែលពុំអនុញ្ញាតឲ្យភ្នាក់ងារស្រង់របស់អគិសនីកម្ពុជាចូលទៅបំពេញភារកិច្ចបានអគិសនីកម្ពុជាបញ្ជាក់យ៉ាងដូចនេះថាដូច្នេះដើម្បីរក្សាប្រក្តីភាពនៃការចេញវិក័យប័ត្រជូនអតិថិជនជារៀងរាល់ខែអគិសនីកម្ពុជាបានសម្រេចឲ្យជំនាញគិតយកមធ្យមភាពប្រើប្រាស់ចំនួន3ខែជាប់គ្នាដើម្បីធ្វើវិក័យប័ត្រជូនអតិថិជនដែលស្ថិតនៅក្នុងតំបន់បិទគប់ចិត្តទាំងស្រុងនោះអគិសនីកម្ពុជាបន្តថាគោលដៅសំខាន់នៃការស្រង់ថាមពលដោយគិតថាប្រើប្រាស់ជាមធ្យមភាពនៃការប្រើប្រាស់ថាមពលចំនួន3ខែរួមមានទី1ជាតំបន់ក្រហមមានការបិទគប់ទាំងស្រុងមិនអាចចូលទៅស្រង់ថាមពលបានទី2ដើម្បីកំណត់ការគណនាថ្លៃប្រើប្រាស់ថាមពលអគិសនីឲ្យបានត្រឹមត្រូវជូនអតិថិជនជារៀងរាល់ខែប្រសិនបើអគិសនីកម្ពុជារក្សាទុកការស្រង់ថាមពលប្រើប្រាស់2ឬ3ខែស្រង់ម្ដងនោះវានឹងធ្វើឲ្យអតិបរមាថាមពលប្រើប្រាស់របស់អតិថិជនមានកំណើន2ឬ3ដងបូកស្ទួនបញ្ចូលគ្នាហើយពិតណាស់គឺអត្រាថ្លៃលក់អាចនឹងត្រូវប្រែប្រួលផុតពីអត្រាថ្លៃទាប380រៀលឬ480រៀលឬ610រៀលក្នុង1គីឡូវ៉ាត់ម៉ោងរំកិលតាមលំដាប់លំដោយឆ្ពោះទៅរកអត្រាថ្លៃ730រៀលក្នុងគីឡូវ៉ាត់ម៉ោងនិងទី3ការយកមធ្យមភាគ3ខែដើម្បីចេញវិក័យប័ត្របណ្ដោះអាសន្ននេះពុំមែនជាការកេងចំណេញពីអតិថិជនណាម្នាក់ឡើយព្រោះអតិថិជននៅបន្តការប្រើប្រាស់ជាធម្មតាពុំមានការកាត់ផ្ដាច់ចរន្តឡើយឬអាចនឹងមានកំណើនច្រើនជាងមុនព្រោះត្រូវស្ថិតនៅក្នុងផ្ទះហើយម្យ៉ាងទៀតធម្មពលប្រើប្រាស់ក្នុងខែមករាកុម្ភៈនិងមីនាគឺជាធម្មពលដែលប្រើប្រាស់ក្នុងវេលាអាកាសធាតុមិនទាន់ក្តៅដែលអាចខុសពីការប្រើប្រាស់ជាក់ស្ដែងក្នុងខែមេសាដែលអាចមានកំណើនច្រើនជាងដោយសារអាកាសធាតុក្តៅខ្លាំង